កាលយកឃើញរបស់អ្នកចាត់ការបាសេឡូណានិងរីអាមេត្រីតមុនជួបគ្នានៃក োপা ដារេរីត្រីនេះបាសេឡូណានិងរីអាមេត្រីតនឹងជួបប្រកួតតទល់គ្នាជាថ្មីក្នុងចំណាប់ដប៊ីដែលធំបំផុតនៅអេស្ប៉ាញគឺអេក្លាស៊ីកូនៃរីត្រីថ្ងៃពុធនេះក្នុងជើងទី2វគ្គពាក់កណ្ដាលប្រាច់ព្រាត់ក োপা ដារេក្រុមបាសេឡូណាមានព្រៀបជើងគូប្រកួតរបស់ពួកគេដែលទទួលបានជ័យជំនះ1-0ក្នុងជើងទី1ប៉ុន្តែអ្នកចាត់ការសាវីហាននដេស ន <Net -hertz> ៅតែយល់ឃើញថាក្រុមអត្រេសโซជាក្រុមដែលមានព្រៀបក្នុងការឡើងទៅកាន់វគ្គផ្តាច់ព្រ័ត្រនៅក្នុងសនนิษិទ្ធសាប្រមានការបិតការគីលោកសាវីបាននិយាយថាមានការប្រកួតពីរជើងទល់នឹងអាម៉ាត្រីតវាតែងតែលំបាកតើពួកគេចង់ការប្រកួតពីរជើងចុងក្រោយបង្អស់នៅពេលណាដូច្នេះខ្ញុំនៅតែគិតថាពួកគេ នៅតែមានព្រៀបបើទោះបីជាចាញ់1-0ក៏ដោយបច្ចុប្បន្នពួកគេជាក្រុមជើងឯកនៅអេស្ប៉ាញនិងពីអឺរ៉ុបលូសាវីក៏បាននិយាយអំពីក្រុមរងរបស់ក្រុមក្នុងការបង្ហាញការយកឃើញផ្ទាល់ខ្លួនចំពោះវិធីដែលរេអាម៉ាត្រីតអាចនឹងប្រប្រាស់នៅក្នុងការប្រកួតនេះលោកបានបញ្តតថាយើងចាញ់មកក្នុងការព្យាយាមគ្រប់ក្រងការប្រកួតប៉ុន្តែយើងដឹងថាវាមានងាយស្រួលនោះទេយើងបានជឿពួកគេជាចរណប្រកួតហើយយើងស្គាល់ពួកគេយ៉ាងច្បាស់ ពីអាចនឹងនៅតែជារឿងដ៏ភ្ញាក់ផ្អើលប៉ុន្តែអ្វីដែលយើងអាចធ្វើឲ្យខ្ញុំកាន់តែភ្ញាក់ផ្អើលនោះគឺពួកគេអាចនឹងផ្លាស់ប្ដូរវិធីលេងពួកគេដឹងនៅអ្វីដែលពួកគេបានធ្វើហើយពួកគេធ្វើវាបានយ៉ាងល្អខ្ញុំក៏ថាយើងនឹងបានឃើញក្រុមរេអាលម៉ាដ្រីតជាមួយនឹងការតស៊ូចូរចាំថានៅក្នុងជើងទី1ពួកគេជាក្រុមល្អជាងពួកគេជាក្រុមដែលល្អមួយប៉ុន្តែខ្ញុំក៏ថាក្រុមរបស់ខ្ញុំត្រៀមខ្លួនបានយ៉ាងល្អ ដែលផ្នែកຈັດការរបស់រីអាមេត្រីតលោកខាឡូអាន់សេឡូទីបានមើលហានទស្សនៈចំពោះការប្រកួតដែលលោកបាននិយាយថាពួកគេមានព្រៀបក្របបាល់មួយក្របប៉ុន្តែយើងមិនអាចអន្ទះសាក្នុងការស្វែងរកក្របបាល់នោះទេអ្នកអាចរកក្របបាល់បានក្នុងនតិទី5ប៉ុន្តែបន្តមកអ្នករបូតពីក្របឬអ្នកអាចរកក្របបាល់បានក្នុងនតិទី90គោលដៅរបស់យើងនឹងជាការលេងទៅវិញទៅមកមិនមែនតែការរកក្របបាល់មួយមុខនោះទេប្រសិនបើអ្នកលេងក្នុងការប្រកួតទៅវិញទៅមកក្របបាល់នឹងមកដល់ Barcelona បានឈ្នះ Clasico 3ប្រកួតមកហើយវាដល់ពេលយើងម្ដងហើយខ្ញុំនៅតែគិតថាយើងធ្វើបានល្អក្នុងពីរប្រកួតចុងក្រោយនៅ Clasico ផ្ទុយពីលទ្ធផលតទួលបានសូមបញ្ជាក់ផងដែរថា Real Madrid និង Barcelona ជប់គ្នា4លើករួចមកហើយនៅក្នុងរដូវកាលនេះដោយក្រុមអត្រីសទទួលបានជ័យជម្នះតាមម្ដងគត់ក្នុងជំនប់ទល់នឹងក្រុមរបស់លោកសាវីនៅក្នុងក្របខ័ណ្ឌឡាលីហ្ការខណៈ3ប្រកួតផ្សេងទៀតពួកគេរងប្រជ័យក្នុងវគ្គផ្ដាច់ប្រត Spanish Super Cup ការប្រកួតជើងទី1ក៏ប៉ាដារេវគ្គពាក់កណ្ដាលប្រជក្នុងការប្រកួតឡាលីហ្ការកាលពីខែមីនាកន្លងទៅហើយសម្រាប់អ្នកដែលឡាយតាមការវគ្គផ្ដាច់ប្រតនឹងជប់ តតាំងជាមួយអូសាซូណាដែលទើបបានទម្លាក់អាសឡេតិកប៊ីលបៅកាលពីថ្ងៃអင်္ဂាអីអឹមអាយស 𝐩 ອດដើម្បីកីឡា